ប្លែកមែនមានអ្នកចង់ដឹងវត្តសាភូតទៀតមានអីនិយាយបានថាវត្តសាភូតវត្តសាភូតគេសេថាម៉េចគេសេថាសម័យពីដើមខ្មែរយើងឆ្លុះគ្នាមូលហេតុមកពីសាសនាម៉ៃនគរម៉ៃមហានគរអានឹងវត្តសាភូតបើវត្តសាភូតត្រូវសេថាមកពីចរិតរបស់អ្នកដឹកនាំពីស្ដេចហ្នឹងអមឆ្លុះគ្នាព្រោះស្រីព្រោះស្រាអត់មានគុណធម៌ចែកនគរតិចតិចរត់ទៅខាងនេះតិចតិចរត់ទៅខាងនោះតកតបតែតកតបតំណមានភាសាមកគេក៏ឆ្លុះនេះទៅមិនមែនពាក់ព័ន្ធសាសនាទេចាសសាសនាព្រហ្មញ្ញសាសនាអ្នកតាសាសនាពុទ្ធទៅបីហីនិយានមហានិយានក៏មិនជាមូលហេតុធ្វើឲ្យខ្មែរឆ្លុះនេះដែរមកដល់សប្ដងថ្ងៃដល់ខ្មែរយើងមានសាសនិកអ៊ីស្លាមសាសនិកពុទ្ធសាសនិកយេស៊ូតិចច្រើនអត់ដែលមានសាសនាណាមួយបានបង្រៀនឲ្យយើងទៅឆ្លុះគ្នាហើយមិនដែលឃើញការដើរអំណាចនឹងពាក់ព័ន្ធសាសនាដែរអត់ដែលមានណាវត្តសាភូតគេទៅសេថាសង្គ្រាមពីដើមនោះអាលុមលេមហានគរដោយសារសាសនាអានេះគេទៅសេលៀងគូស្ដេចឲ្យរួចខ្លួនអាលីតាំងពីនងមកដោយសារចរិតគាត់ចរិតរបស់អ្នកដឹកនាំដូចស្ម័យជ័យជីថាទី2ក្រោយក្រោយមកទៀតមានពាក់ព័ន្ធសាសនានោះអត់ទេមកពីព្រះអង្គចំស្រីពួកនងវាំងមកកណោមយកចរិតវាមបានវាទៅយកស្រីយួនមួយទៀតអាឡើយកុំនិយាយខាងនោះវាឆ្ងាយពេកសម័យប្រាំងសម័យប្រាំងចូលមកគ្រប់គ្រងវត្តសាភូតគេទៅសេថាដាច់ខ្មែរយើងនឹងព្រះអង្គលូកប្រទេសឲ្យបារាំងឆ្លាញ់បារាំងកាន់ជើងបារាំងញៀនភៀនញៀនកឆាមិនគិតពីប្រទេសបើវត្តសាភូតត្រូវសេថាមកពីសម័យនោះយួនហើយនឹងសៀមចៃប្រទេសយើងហើយព្រះអង្គអត់មានកម្លាំងក្នុងការទប់ទល់គេដូច្នេះចောင်းចောင်းត្រូវទៅយកមហាអំណាចបារាំងមកដាក់ជាវិធីសាស្ត្រក្នុងការធ្វើស្រុកនោះឲ្យរួចដោះមកគ្រាលឿនដូចថាគេគៀបយើងសងខាងអញ្ចឹងតែធ្វើមិនស្រែកឲ្យអ្នកនៅមុខធំជាងនោះមកជួយទីយើងចេញទៅបានយើងដកដង្ហើមមកគ្រាតាមពិតទៅវាកំសត់ណាស់វត្តសាសត្រង់នោះអោដល់ពេលសម័យប្រាំងនោះតដែលអ្នកគឺបរិវត្តបើវត្តសាសពូនគេថាសិទ្ធិតខ្មែរយើងគឺបរិវត្តប្រឆាំងប្រាំងបើវត្តសាសពើត្រូវគេសេថាខ្លះមែនខ្មែរយើងទីគឺជាចលនាដឹកនាំដោយបរទេសខាងកើតមកវាបើយុយខ្មែរយើងទៅប្រឆាំងប្រាំងផងប្រឆាំងស្ដេចផងដើម្បីបន្ថយកម្លាំងរបស់ប្រាំងឲ្យថយចេញពីខ្មែរហើយក៏នៅបីខ្ចីដៃសម្រាប់ស្ដេចខ្មែរមន្ត្រីរបស់ខ្មែរនឹងដឹកនាំអ្នកស្នេហាជាតិងល់ទៅងាប់ប៉ុន្តែត្រង់ចលនាប្រឆាំងបារាំងដោយស្មោះត្រង់ពីស្មារតីស្នេហាជាតិរបស់ខ្មែរក៏មានដែរដោយអាចារ្យស្វាដូចកលាដូចពោធិកបោឬក្រៅមកទៀតកលាហោមគង់អីចឹងណាមានយ៉ាងដែរអស់សម័យទទួលបានឯករាជ្យពីបារាំងបើវត្តសាសន៍ហូតគេថាព្រះអង្គបានរត់អំសេនោះជាអ្នកយកឯករាជ្យមកឲ្យខ្មែរមិនមែនថាវត្តសាសន៍គាត់ត្រូវសេថាមិនតែព្រះអង្គទេតែខ្មែរយើងបានឯករាជ្យទី1ដោយសារអ្នកស្នេហាជាតិរបស់ខ្មែរនឹងប្រឆាំងមួយបារាំងងាប់អស់មិនតិចទេធ្វើឲ្យបារាំងទន់ដៃផងអ្នកតស៊ូដើម្បីបានឯករាជ្យហ្នឹងមិនតែព្រះអង្គមួយទេព្រះអង្គមកក្រោយតាអ្នកងាប់ដើម្បីរឿងនឹងអស់ច្រើនណាស់អញ្ចឹងបារាំងវាចាញ់ដៃរឿងនឹងផងម្យ៉ាងបារាំងវាចាញ់សង្គ្រាមលោកលើកទី2ជាប់ដៃមើលអាល្លឺម៉ង់នោះផងទៅខ្សោយមហាអំណាចរបស់ជប៉ុនចូលមករីកអំណាចនៅនឹងផងបារាំងចាញ់ជប៉ុននោះទៀតផងទៅដល់ពេលបារាំងត្រឡប់មកវិញពេលដែលជប៉ុនដួលបារាំងត្រឡប់មកសាទៀតក្រោយសង្គ្រាមហ្នឹងអង្គការសហជីវជាតិគេដាក់ច្បាប់ឲ្យប្រទេសដែលធ្លាប់អាណានិគមទាំងអស់លើលោកដកចេញអស់នៅពេលនោះផងទេម្យ៉ាងទៅដោយសារគុណសម្បត្តិរបស់ព្រះអង្គដែរមិនអត់ទេបានរត់រមព្រះអង្គធ្វើនយោបាយការទូតលើឆាកអន្តរជាតិនឹងជួយឲ្យខ្មែរយើងងើបក្នុងស្រុកដើម្បីទីឯករាជ្យទៅក្របចូលគ្នាមកក៏បានឯករាជ្យមកវត្តសាសន៍ពោតគេទៅសេថាសម័យសង្គមរាជនិយមយើងអត់មានរឿងអីទេនៅសុខស្រួលស៊ីដេកស៊ីដេកឆ្ងាញ់ប្រទេសរីកចម្រើនបើវត្តសាសន៍ពិតត្រូវសេថា
សម័យសង្គមរាជនិយមយើងបានឯករាជ្យប៉ុន្មានប៉ុន្តែយួននៅជាមួយយើងច្រើនណាស់ពីកោប្រឡុករហូតហើយពួកគុំមនេះជាតែខ្សែអំណាចរបស់កណ្ដាលយើងនេះនៅពេលនំប្របាទនៅរមផ្សេងនោះព្រះអង្គគឺឃើញថាតទៅនឹងគុំមនេះនឹងឈ្នះនៅតំបន់នឹងហើយពួកសេរីមិនអាចមកជួយខ្មែរបានទេដូច្នេះនយោបាយជាក្រិតឲ្យព្រះអង្គតាំងថាមិនចូលខាងណាខាងណីនោះវាអនុវត្តអត់កើតទីមហត់ព្រះអង្គអានោះព្រះអង្គនិយាយខ្លួនឯងណាថាតទៅគុំមនេះគឺឈ្នះហើយពួកសុវេនពួកចិនពួកយួននឹងវាត្រូវថាមកឈ្នះនៅតំបន់យើងនេះដូច្នេះយើងចូលជើងវាហើយទៅយើងត្រូវរើមួយវាទៅជាការកើតខុសរបស់ព្រះអង្គស្មារតីទៅជួយគេហើយទៅត្រូវរើមួយគេហើយវាទុកឲ្យយើងនោះណាទីផុតព្រះអង្គបានដឹងខ្លួនថាគេខំព្រះអង្គថែមទៀតនៅពេលដែលគេឈ្នះហើយណាអាហ្នឹងវត្តសាស្ត្រពិតឬផ្សេងចឹងអសម័យសាធារណរដ្ឋបើវត្តសាស្ត្រពោលគេនិយាយថាក្រមត្រីសាធារណរដ្ឋដូចលុនណុលត្រីវត្តៈចេញហេងអិនតាមជាដើមនោះសិនតកបជាតិបដួលសុកសុកបដួលព្រះអង្គទៅចង់បានអំណាចចង់បានអីអានឹងវត្តសាភូតបើវត្តសាក៏ត្រូវស្រេថាមកវាស្ថានភាពស្រុកយើងពេលនោះជួបវាចូលច្រើនវាចង់លេងទៅពេលដែលវាបង្រួបបង្រួមប្រទេសបានទៅវាដាក់កងតបនៅខ្មែរពេលដែលពីមុនហ្នឹងហើយវាច្បាំងគ្នានឹងបានរំសាយអនុអនុញ្ញាតវាដាក់តប200000អ្នកជាប្រកបសភាពពលនេះនៅដីខ្មែរនេះទៅវាឈ្នះគ្នាហើយវាទៅណាដេញចេញចឹងកាន់ចិត្តនឹងយួនវាការពារខាំងមិនឲ្យទៅណាបើឲ្យដេញទេទុំនឹងឲ្យខ្លាចបាត់ប្រទេសមន្ត្រីក្រៅមកវាមិនព្រមទេក៏រដ្ឋាភិបាលព្រះអង្គនៅស្ងៀមទៅព្រះអង្គក៏រត់ទៅស្រុកគេបាត់ទៅអានេះក៏កងទ័ពច្បាំងគ្នាទៅតាំងពី75នោះច្បាំងច្រើនផុតសម័យ72 73នោះងាប់ច្រើនណាស់ខ្មែរយើងទាំងប្រុសទាំងស្រីអានេះបើវត្តសាសន៍ពិតត្រូវសេះអញ្ចឹងបើវត្តសាសន៍ពូគេនិយាយថាក្រុមសាធារណរដ្ឋកបតជាតិហើយពូដែលជួយស្រ័យនឹងកបតជាតិកបតជាតិសពថ្ងៃគឺពូដែលបានឡងក្នុងស្រុកយើងនេះពូដែលចេះនិយាយខ្មែរមកពីណាមដឹកនេះអានឹងវាជួយស្រ័យថាលុនដល់កបតជាតិវានាំយើងលងងក្នុងវងគោនឹងជួយស្រ័យតាមឲ្យយើងមិនស្គាល់ពួកនោះតាតែគាត់អត់ឲ្យបើកុំមានសម័យសាធារណរដ្ឋយើងបានប្រទេសយូរហើយពួកខាងការរបស់លេបតាំងពីនោះតែវាបានសម្រេចលុនដល់វាយបដិញងប់ទៅវិញអស់កណ្ដោទៅដល់ហ្នឹងវត្តសាសន៍ពិតត្រូវយ៉ាងបើវត្តបន្តទៀតផុតពីសម័យលុនដល់មកសម័យខ្មែរក្រហមបើវត្តសាសន៍ពោលគេថាខ្មែរក្រហមពលពតគ្នាគាត់មកអ្នកនឹងអាកខ្មែរអស់ឡាប់ខ្មែរខ្មែរងក់នេះសាធ្វើការហោះងក់នេះសាអត់បាយងក់នេះសាជាងអស់3លាននេះនឹងខ្មែរក្រហមនោះសម្រាប់អានឹងវត្តសាសន៍ពោលគេស្អីយ៉ាងបើវត្តសាសន៍ពោលត្រូវស្អីថាខ្មែរវាថាខ្មែរក្រហមមិនមកវាក្រោយមានខ្មែរនៅពីមុខគេបានអានៅក្រោយនោះអាពួកមកពីព្រៃគឺពួកគុំនេះទាំងអស់ហើយពួកនោះឯងដែលគេចូលមកអាកខ្មែរងក់នោះទៅពេលចង់បង្ហើយក្រោយទៅវាតែលាក់មិនហើយពលពតទទួលខុសត្រូវតែម្យ៉ាងទៅពលពតក៏ដេកតែគួយយំទៅមិនមែនថាមិនមែនជាហោះរបស់គាត់ទេគួយជាហោះរបស់គាត់ដែរមកវាគាត់នឹងទៅដឹកនាំស្រុកទីតែបែបគុំនេះទៅវាគ្រប់គ្រងឋានការបានគាត់រៀនសូត្រតាមចិត្តម៉ៅស៊ីនតុងគាត់បានរៀបរាប់ប្រទេសគាត់ប៉ុន្តែអត់មានណាគេលំដៃទេគាត់ទទួលជាងគេជាបានទៅពេលពលពតយើងយកអាគំរូនឹងមកបរិវត្តស្រុកខ្មែរអត់ដឹងតែខ្លួនឯងគ្រប់គ្រងឋានវាបានណាសូវៀតលោកដៃផងចិនលោកដៃផងយូរលោកដៃផងដល់ពេលយកទៅគ្រប់គ្រងបានណាទីផុតខ្មែរងល់រាយអូខ្មែរងល់ដីសាធ្វើថែគាត់ដីសាជាងគឺដល់3លាននេះវាមានងល់ផាត់ដែរអាសាយកបានតែដល់3លាននេះទេពូថោក៏យើងតាំងជាសនុថាបើយើងមួយថ្ងៃបដោយឲ្យមានដំណោះបាយងល់ដល់20នេះកាត់ទៅបាត់អាកោបែររាល់ថ្ងៃហើយរយៈពេល2ឆ្នាំជាងងល់ដែរ3លាននេះគ្រប់ដែរអត់ទេគឺគម្រោងនៃការដាក់ផ្នែកហ្នឹងហើយពូមកវិប្រៃនឹងឆ្លើយនរណាទៅមកពីណាមកវិប្រៃពូណាមកវិប្រៃនឹងឆ្លើយនរណាទៅដល់ពេលពលពតចាប់ដើមដឹងរឿងទៅបាក់បោគឺថាយើងទុកចិត្តគ្នាចាប់ដើមជ្រះផ្ទៃក្នុងទៅបង
កាលរបបមួយទៀតបញ្ចូលមកហ្នឹងឯងអាហ្នឹងប្រវត្តិសាស្ត្រហើយឥឡូវបើនិយាយពីឥឡូវវិញនិយាយពីប្រវត្តិសាស្ត្រឡើងតទៅណាប្រវត្តិសាស្ត្រគេបើប្រវត្តិសាស្ត្រពូគេថាខ្មែរយើងឈ្មោះទៅគ្នាខ្មែរយើងចង់បានអំណាចខ្មែរយើងអាយ៉ងបរទេសមិនតឡាញ់ប្រទេសខ្លួនប្រវត្តិសាស្ត្រពូគេថាអ៊ីចឹងបើប្រវត្តិសាស្ត្របើត្រូវផ្សេងថាខ្មែរចង់ធ្វើយ៉ាងនេះបើនឹងខ្លួនវាទុំខោយចាចាញ់សេដ្ឋកិច្ចចាញ់កងទ័ពហើយមានបរទេសជ្រៀតជ្រែកប្រមឡែកទៅវិញយើងវាឆ្វេងឯកណាំសេរីក៏ធ្វើតុបគុំរីក៏ធ្វើតុបបញ្ញាក្នុងស្រុកក៏មិនចូលចិត្តគ្នាទៀតមានអាណាចក្របាត់ប្រទេសបន្តែវាមិនទៅបានវត្តសាស្ត្រពិតគឺអញ្ចឹងហើយវត្តសាស្ត្រហូតតទៅគេនឹងសេថាខ្មែរយើងនឹងគឺឈ្លោះគ្នាដោយសារតឡាញ់តំណាយតែម្យ៉ាងវត្តសាស្ត្រពិតត្រូវសេថាខ្មែរយើងឈ្លោះគ្នាដោយសារជាប់ប្រយោជន៍ខ្លួននេះជារឿងម្យ៉ាងបើណាគេចាក់គ្រប់ថាគេប្រឡងទូជាខ្មែរដើរទូល្អជាសរខ្មែរឬចាក់គ្រប់ខ្មែរនៅខាងជាហើយគុណនៅជាសំអល់ដំណោចាក់ជារាល់ថ្ងៃគូថោបារបងជាអញ្ចឹងតែណាត្រូវការបែកបាក់ចូលមកមិនចូលបច្ច័យឲ្យយើងជួបទៀតទៀតវាដល់ប៉ុណ្ណាដូច្នេះកូនខ្មែរយើងត្រូវប្រយ័ត្នឬកំណត់បន្តិចវត្តសាស្ត្រត្រូវតែសេថាមិនតែសេថាគ្មានសេរីណាគុំមនុស្សណាមួយដែលឆ្លងខ្មែរបាត់ប្រកបទេវត្តសាស្ត្រដែលត្រូវសេតទៅគឺមាននៅខ្មែរយើងទេដូច្នេះទោះបីតែយើងជួបកាយគ្នាឬកំណត់ទស្សនៈឬការដឹកនាំឲ្យគេដោយសូមកុំឲ្យធ្លុះលេងផ្ទះអញ្ចឹងចូលចេះបែងចែកខុសត្រូវសអដឹងសខ្មៅដឹងខ្មៅគុំលេងបាតតែម្យ៉ាងគុំលេងបាតថាឲ្យតពុះប្រឆាំងដឹងតពុះកបតជាតិឲ្យតពុះកម្មណៃដឹងតពុះកបតជាតិអាការស្រែងបែបហ្នឹងគឺបរទេសអ្នកបរទេសឯងដូច្នេះយើងស្រែងបែបយើងម្ដងថានេះសដឹងសខ្មៅដឹងខ្មៅអាក្រក់ល្អមាននៅក្នុងហ្នឹងយើងត្រូវចេះនិយាយគ្នាអញ្ចឹងដើម្បីប្រទេសយើងជួបការរឹងចាស់ទៀត